ាតអនឡាញសបាយមែនតែមិនសបាយដោយបានជួបមិត្តភ័ក្ដិផ្ទាល់ទេជាមួយ Target Map Fresh ថ្មីខ្ញុំតែងតែមានអារម្មណ៍ស្រស់ស្រាយនិងជឿជាក់គ្រប់ពេលវេលារួចជាស្រេចអ្នករូបបែបដងតាម Messenger ពិតជារំភើបតែក៏មិនស្មើបានជួបមុខពួកគេផ្ទាល់ដែរអរគុណ Target Map Fresh ថ្មីខ្ញុំដឹងហាំត្រជាក់និងផ្ដល់ភាពជឿជាក់គ្រប់ពេលជួបជុំមិត្តភ័ក្ដិ